ព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីៗក្នុងសង្គមនិងព្រឹត្តិការណ៍នយោបាយមានជជែកក្នុងកម្មវិធីតបមូល VOD ជួបនាងខ្ញុំធីតានៅក្នុងកម្មវិធីតបមូល VOD ដែលមានផ្សាយផ្ទាល់នៅរៀងរាល់ថ្ងៃសុក្រចាប់ពីម៉ោង2ដល់ម៉ោង3រសៀលចា៎នេះខ្ញុំធីតាសូមគ្រប់នឹងសូមជម្រាបសួរដល់ទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅការផ្សាយផ្ទាល់ពីកម្មវិធីតុកមូលវីឌីដែលកម្មវិធីនេះមានផ្សាយផ្ទាល់រៀងរាល់ថ្ងៃសុក្រចាប់ពីម៉ោង2ដល់ម៉ោង3រសៀលតាមរយៈទំព័រ Facebook VOD ខ្មែរចាហើយដោយដែលលោកនាងបានជ្រាបហើយថាកម្មវិធីនេះគឺតែងតែផ្ដល់ឱកាសជូនលោកនាងនៅក្នុងការចូលរួមបញ្ចេញមតិយោបល់ឬមួយក៏អាចនឹងចូលរួមតាមរយៈទូរស័ព្ទផងដែរហើយកម្មវិធីយើងតែងតែមានវាគ្មិនអញ្ជើញធ្វើការបកស្រាយទៅលើប្រធានបទនានាដែលទាក់ទងទៅនឹងការវិវត្តនៃសង្គមនយោបាយសេដ្ឋកិច្ចជាដើមនៅថ្ងៃនេះយើងមានប្រធានបទថ្មីមួយទៀតហើយយកមកជជែកគឺទាក់ទងទៅនឹងផលិតផលដែលប៉ះពាល់ក្រោយពីដក EBA ហើយលោកអ្នកក៏អាចនឹងចូលរួមបានតាមរយៈប្រព័ន្ធទូរស័ព្ទដែលមាន2ប្រព័ន្ធមានលេខ0929960000និងខ្សែទៀតគឺ0818810605ឬមួយក៏លោកអ្នកនឹងអាចទុកលេខទូរស័ព្ទនៅក្នុងប្រអប់ផ្ដល់ជាមតិយោបល់ក្រុមការងារយើងនឹងទូរស័ព្ទទៅកាន់លោកអ្នកវិញហើយផ្ដល់ឱកាសជូនលោកអ្នកនៅក្នុងការជជែកសួរដេញដោលជាមួយនឹងវិក្កមិននៅក្នុងកម្មវិធីយើងតែម្ដងហើយមួយទៀតហ្នឹងគឺលោកអ្នកអាចសរសេរជាមតិយោបល់នៅក្នុងប្រអប់ផ្ដល់ជាមតិយោបល់ហើយបើសិនជាមានសំណួរចំនឹងប្រធានបទឬក៏លើកឡើងពីបញ្ហាដែលតាក់ទងនឹងប្រធានបទដែលយើងជជែកនេះនឹងខ្ញុំនឹងអានជូនចា៎ហើយសូមអធិស្ឋានមិនអាចអានទាំងអស់បានទេចា៎វិក្កមិននៅក្នុងបន្ទប់ផ្សាយយើងថ្ងៃនេះគឺនឹងមាន2រូបមានលោក10,000 ដុល្លារដែលជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សដែលហៅកាត់ថាសង់ត្រាល់លោកមានវត្តមាននៅក្នុងបន្ទប់ផ្សាយហើយចាសូមជម្រាបសួរបាទជម្រាបសួរចាក្រៅពីលោក10,000 ដុល្លារយើងមានលោកអធុនហើយលោកអធុននឹងអញ្ជើញមកដល់នៅពេលបន្តិចទៀតដោយសារតែលោកមានបញ្ហាយានយន្តបន្តិចហើយធ្វើឲ្យរៀងខកដំណើរតិចប៉ុន្តែយ៉ាងណាលោកនឹងជួយមកដល់នៅក្នុងបន្ទប់ផ្សាយនេះនៅពេលបន្តិចទៀតលោកអធុនគឺជាប្រធានសហភាពការងារកម្ពុជាដែលហៅកាត់ថា CLC ហើយមួយរូបទៀតយើងមានកិត្តិយសដោយបានការអញ្ជើញចូលរួមពីលោកអុកញ៉ាបណ្ឌិតនាងសុធីដែលលោកគឺជាសមាជិកក្រុមប្រឹក្សាភិបាលរបស់សម្ព័ន្ធនយោជកនិងពាណិជ្ជកម្មកម្ពុជាដែលហៅកាត់ថា CAM FIBA លោកនឹងចូលរួមជាមួយនឹងកម្មវិធីយើងតាមរយៈប្រព័ន្ធទូរស័ព្ទចា៎ឥឡូវនេះនឹងខ្ញុំសូមអនុញ្ញាតជួបជាមួយនឹងលោកអញ្ញាមណ្ឌិតតិចចា៎សូមជម្រាបសួរលោកចា៎ជួបទីណាចា៎អរគុណទីពូកានជឿនមក VOD បងអូនចាអរគុណច្រើនចំពោះការចូលរួមក៏ដូចជាវត្តមានរបស់លោកអង្គញាបណ្ឌិតចាហើយនៅថ្ងៃនេះដោយដែលលោកលោកស្រីនៅនាងកញ្ញាបានជ្រាបហើយថាយើងនឹងជជែកតទៅទៅនឹងផលិតផលនៃដែលប៉ះពាល់ក្រោយពីដក EBA ហើយដោយទស្សនវិកជនបានជ្រាបហើយថាកាលពីថ្ងៃទី12ខែ
កំភៈឆ្នាំ2020យើងហ្នឹងគឺកន្លងទៅថ្មីថ្មីនេះទេគណៈកម្មការអឺរ៉ុបហ្នឹងគឺបានសម្រេចដកនៅប្រព័ន្ធអនុគ្រោះពន្ធ EBA ដែលយើងស្គាល់ថា EBA ហ្នឹងគឺ 20% ចេញពីកម្ពុជានៅមូលហេតុដែលនាំឲ្យមានការដកនៅការអនុគ្រោះពន្ធនេះគឺដូចលោកអ្នកនាងបានជ្រាបហើយថាសហគមន៍អឺរ៉ុបគឺបានផ្ដោតឬក៏សង្កត់ធ្ងន់ថាដោយសារតែកម្ពុជាហ្នឹងគឺមានការរំលោភបំពានយ៉ាងធ្ងន់ធ្ងរនឹងជាប្រព័ន្ធទៅលើសិទ្ធិមនុស្សដែលមានចែងនៅក្នុងកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយហើយការដក EBA នេះគឺនឹងផ្ដល់ផលប៉ះពាល់ទៅលើវិស័យកាត់ដេរសម្លៀកបំពាក់និងដេរស្បែកជើងរួមទាំងការនាំចេញផលិតផលធ្វើដំណើរដូចជាវ៉ាលីកាបូបឬមួយក៏រួមជាមួយនឹងស្ករសផងដែរលោកអ្នកនាងតែនឹងរងផលប៉ះពាល់ហើយសូមបញ្ជាក់ផងដែរថាតំណែងដែលត្រូវគណៈកម្មការអឺរ៉ុបត្រូវបានផ្ជួរឬក៏ឲ្យបង់ពន្ធបើតាមគិតជាសាច់ប្រាក់ទៅវិញគឺប្រហែលជាទំហំ1000អឺរ៉ូអាចស្មើនឹងជាង1000លានអឺរ៉ូស្មើនឹង1000ជាង1000លានដុល្លារអាមេរិកហើយការវាតម្លៃបឋមនឹងគឺថាតម្លៃកម្រិតនៃការបង់ពន្ធ 12% អាចនឹងធ្វើឲ្យកម្ពុជាខាតបង់រហូតទៅដល់ជាង100លានដុល្លារក្នុងមួយឆ្នាំសម្រាប់ការបង់ពន្ធទៅលើផលិតផលប្រហែលជា40មុខដែលមាននៅក្នុងបញ្ជីនៃការដកពន្ធនេះផងដែរហើយសូមបញ្ជាក់ផងដែរក៏សូមរំលឹកទៅដល់ទូរទស្សន៍សង្គមជនផងដែរថាគណៈកម្មការអឺរ៉ុបហ្នឹងគឺបានចាប់ផ្ដើមនីតិវិធីដំបូងស្ដីអំពីការផ្ជួឬក៏ផ្ដាច់ EBA ឬក៏ការអនុគ្រោះពន្ធពីកម្ពុជាហ្នឹងតាំងពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2019មកម្លេះអញ្ចឹងបើយើងគិតទៅគឺរយៈពេល1ឆ្នាំហីចា៎ដែលមុននឹងមានសម្រាប់ការចរចាឬក៏កែតម្រូវមុននឹងការអនុម័តឬក៏សម្រេចដក 20% នេះចា៎ឥឡូវនេះលោកអធុនមានវត្តមាននៅក្នុងបន្ទប់ផ្សាយហើយសូមស្វាគមន៍លោកអធុនចា៎បាទចា៎ដោយដែលបានជម្រាបជូនអញ្ចឹងនៅថ្ងៃនេះយើងនឹងពិនិត្យមើលថាតើនៅក្នុងបញ្ជីនៃការដកចេញពីអនុគ្រោះពន្ធមានន័យថាឲ្យកម្ពុជានឹងបង់ពន្ធតើមានតំណែងសំខាន់អ្វីខ្លះដែលកម្ពុជាកំពុងតែធ្វើការនាំចេញទៅសហគមន៍អឺរ៉ុបដែលត្រូវបានកំណត់ឲ្យបង់ពន្ធប្រសិនបើការដាក់កំហិត EBA ហ្នឹងគឺដល់ទៅថ្ងៃទី12ចាខែសីហាអញ្ចឹងរយៈពេល6ខែចាក្រោយពីនេះហ្នឹងទៅថាតើត្រូវមានមុខតំណែងអីខ្លះដោយសារតែលោកអង្គញាបណ្ឌិតណាងសុធីលោកមានវត្តមាននៅក្នុងកម្មវិធីនេះនាងខ្ញុំសូមជូនឱកាសនេះទៅកាន់អង្គញាបណ្ឌិតដើម្បីធ្វើការជម្រាបជូនដល់ទូរទស្សនិកជនថាមានមុខតំណែងសំខាន់អ្វីខ្លះដែលកំពុងតែនាំចេញទៅសហគមន៍អឺរ៉ុបនោះចាសូមត្រួសចាមិនអាចរៀបរាប់អស់ទេដល់ទៅ40មុខអីនោះចាអរគុណដែរវាជាការសោកស្ដាយមួយដែលសហគមន៍អឺរ៉ុបលោកបានសំណុំពរកាត់ឲ្យផលិតផលមកកម្ពុជាយើងទៅត្រូវបង្គុនចាតំណែងដែលគាត់បានសម្រេចជួជាមន្តអសននោះគឺចំនួន40យថាប្រភេទ specification ដែលមានលេខកូដ12 42 61 62 64ទាំងអស់មាន40យថាប្រភេទនៃតំណែងចា
យោងតាមបញ្ជីដែលយើងនាំចេញនៅឆ្នាំ2018ដែលជាមូលដ្ឋាននៃការស្វ័យតម្លៃរបស់សហគមន៍អឺរ៉ុបគឺបរិមាណនៃការនាំចេញប្រហែលជា1,320,000,000 ដុល្លារដែលកញ្ញាស្មើនឹង 23% នៃផលិតផលនាំចេញពោះទៅសហគមន៍អឺរ៉ុបតម្លៃនៃការចិត្តពុនមានចាប់ពី 2.5 ទៅដល់ 15% សរុបតម្លៃចិត្តពុនប្រហែលជា$120,000,000 US ចាចាសូមអធិស្ឋៃចាទូរស័ព្ទបានដាច់ទៅហើយសូមក្រុមការងារព្យាយាមភ្ជាប់ទៅលោកអញ្ញាបណ្ឌិតបន្តទៀតមិញនេះគឺយើងបានចម្លើយនៅការបកស្រាយរបស់អាដាមសំទោសលោកអញ្ញាបណ្ឌិតណែងសុធីរួចមកហើយដែលលោកគឺជាសមាជិកក្រុមប្រឹក្សាភិបាលរបស់ Camp FIBA នេះខ្ញុំសូមមុននឹងភ្ជាប់បានទៅកាន់លោកមជ្ឈិមនីថ្មីម្ដងទៀតសូមងាកមកជួបជាមួយនឹងលោកអធុនតិចសិនថាតើលោកអធុនបានជ្រាបទេថាតើផលិតផលនៅក្នុងចំណោម40មុខដែលត្រូវបានដកនៅចេញពីបញ្ជីអនុគ្រោះពន្ធហ្នឹងថាតើមានតំណែងមុខតំណែងអីខ្លះដែលសំខាន់ឲ្យនាំទៅសហគមន៍អឺរ៉ុបដោយសារតាលោកធ្វើការនៅផ្នែកវិស័យកាត់ដេរដូចជាកាត់ដេរនិងដេរស្បែកជើងក៏ចូលទៅក្នុងនឹងដែរចាសូមជឿបាទបាទអរគុណច្រើនធីតាហើយខ្ញុំជម្រាបសួរទៅដល់បងប្អូនទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅកម្មវិធីតុកមូលនេះសូមបញ្ជាក់ថាបើយើងពិនិត្យមើលខ្ញុំអាចបែងចែកចេញជា5ប្រភេទនៃមុខតំណែងសំខាន់ចាទី1គឺមុខតំណែងដែលអាចថាសម្ភារៈដែលគេធ្វើដើម្បីការពារឬក៏ប្រើប្រាស់ជាមួយនឹងសត្វឬក៏អាចថាកីឡាខ្លះជាមួយនឹងសេះឬក៏សម្ភារៈដាក់លើក្នុងសេះឬក៏សម្ភារៈមួយចំនួនដែលធ្វើពីស្បែកហ្នឹងអាហ្នឹងចូលមកប្រភេទហើយយើងដូចជាមិនប៉ះពាល់ច្រើនបានទេណាចា៎ទី2គឺពាក់ព័ន្ធនឹងស្កលគឺអំពៅដែលចេញពីអំពៅតែម្ដងចា៎ហើយទី3គឺពាក់ព័ន្ធនឹងខោអាវតែម្ដងគឺចំហ្មងមានខោអាវប្រភេទខោខ្លីខោអាវក្នុងអាវយឺតហើយពិសេសអាវក្នុងអាវយឺតនឹងប៉ះពាល់ច្រើនជាងគេបំផុតដែលយើងមើលថាតាមបញ្ជីនោះមានន័យថាកម្ពុជានាំចេញច្រើនទេបាទបាទអាហ្នឹងគឺនាំច្រើនជាងគេចា៎ពិសេសគឺអាវយឺតនិងអានដវែថាអាវក្នុងនឹងដូចជាក្រុមហ៊ុនដូច H&M ដែលមានក្រុមហ៊ុនប្រហែលចូល50ក្រុមហ៊ុនជាងគឺថាភាគច្រើនគឺផលិតអាហ្នឹងតែម្ដងហើយ Adidas ក៏ប៉ះទៅលើអាវយឺតឯច្រើនដែលយើងតាមផលិតមើលហ្នឹងហើយប្រភេទមួយទៀតគឺប្រភេទស្បែកជើងហើយបើនិយាយពីស្បែកជើងហ្នឹងគឺតាំងពីស្រោមជើងស្បែកជើងធ្វើពីស្បែកអីក៏ដោយគឺពាក់ព័ន្ធទាំងអស់ហើយដល់ចុងក្រោយគឺពាក់ព័ន្ធទៅនឹងគេហៅថា traveling good នៅក្នុងនោះគឺរបស់របរប្រើប្រាស់តាមខ្លួនអាចថាសម្ភារៈធ្វើដំណើរណាហើយបូកទាំងកបបសេះបូកទាំងហັບដាក់សម្ភារៈអលង្ការបូកទាំងអស់ដែលពាក់ព័ន្ធសម្ភារៈហ្នឹងហើយជាពិសេសគឺសម្ភារៈដែលធ្វើអំពីស្បែកសัตว์រួមទាំងពោះវៀនដែលចេញពីសัตว์ឬក៏អំបោះឬក៏កូតុងក៏ប៉ុន្តែអត់ប៉ះដូចជាខោកបយអត់ប៉ះដែលយើងពិនិត្យមើលផងហ្នឹងអញ្ចឹងហ្នឹងគឺជាដែលបញ្ជីឲ្យបើយើងរាប់ទៅអត់ខុសពីអាដាមណាងសុធីបានលើកឡើងទេគឺថាវាមានលេខកូដ5ប្រភេទហ្នឹងប៉ុន្តែក្នុងនោះវាមានច
្រើននៅក្នុងទៀតរឿងពិបាកបាក់មួយមែនទែនកន្លែងខ្លះយើងសឹងថាមិនយល់អាប្រភេទមុខតំណែងនោះទៀតតែមាននៅក្នុងលិខិតបញ្ជីលំអិតរបស់សហគមន៍អឺរ៉ុបដែលគេអនុគ្រោះចំពោះប្រទេសដែលក្រីក្រជាង49ប្រទេសលើពិភពលោកនោះគឺថាគេមានលិខិតគេលំអិតនឹងតែម្ដងព្រោះគេមានការប្រយ័ត្នប្រយែងហើយគេមានការជជែកច្បាស់លាស់នឹងមុននឹងគេចេញគោលការណ៍កំណត់លិខិតនឹងសម្រាប់អនុវត្តជាទូទៅរបស់គេប៉ុន្តែយើងអត់ដែលឃើញសម្រាប់ពេលនេះគាត់តែគេដក20មុខយើងពេលយើងឃើញសំថាអីវ៉ាន់ភាកច្រើនពីកម្ពុជាយើងប៉ះតែម្ដងនៅក្នុងនឹងតែម្ដងចា៎មានមុខសំខាន់សំខាន់ដែលយើងនាំចូលទៅសហគមន៍អឺរ៉ុបចា៎អឺក្រុមការងារបានប្រាប់ថាភ្ជាប់អឺលោកអកញ្ញាបណ្ឌិតណាងសុធីបានវិញហើយមុននឹងជួបលោកមួនតឡានេះខ្ញុំសូមអនុញ្ញាតជួបលោកអកញ្ញាបណ្ឌិតម្ដងទៀតចា៎សុំអញ្ជើញបន្តលោកអុកញ៉ាបណ្ឌិតបានទទួលសម្លេងពីខាងយើងខ្ញុំច្បាស់ទេចាបានច្បាស់ល្អហើយចាសុំអញ្ជើញបន្តចាពីពុំមានជាមនុស្សជាបញ្ហាសេដ្ឋកិច្ចចាខាងសមាគមកាត់ដេរយើងជារួមគឺថាវាការដាក់ដកជាមនអតនដែលបង្ខំឲ្យទំនិញកម្ពុជាទៅជាប់កតបតិកជនទៅសហគមន៍អឺរ៉ុបនោះគឺជាទូទៅគឺធ្លាក់ទាំងត្រង់ទៅលើផលិតផលវិជ្ជាផលកាត់ដេរស្បែកជើងនឹងកាបូបឯកាបូបយួរចាមកដល់ពេលនេះយើងកំពុងតែធ្វើការយ៉ាងល្អជាមួយនឹងអ្នកបាយយើងជាអ្នកបញ្ជាទិញរបស់យើងចាដូចយើងយល់ហើយថាបណ្ដា5កោតខ្ញុំឆុងដែលពីលេខ12រហូតដល់លេខ64នោះវាមាន40ប្រភេទយថាតំណែងប្រភេទតំណែងទាំង40តំណែងនោះវាមានលេខកោតសំខាន់បន្តថែមទៀតនឹងកតុយវាបន្តមកទៀតចា៎តែគេហៅថា HS code harmonized certification codeយើងកំពុងតែពិចារណាថាវាមានការស្របសម្រួលប្រភេទតំណែងយ៉ាងណាកោតលម្អិតយ៉ាងណាដើម្បីពីកែលម្អនៃការបញ្ជាទិញឲ្យទៅសមស្របមួយជាមួយនឹងគោលដៅថ្មីរបស់គម្រោងអីដែលខ្ញុំបានឆ្លើយសំណួរទៅជំនួយទីមួយបានត្រឹមនឹងទៅខ្ញុំមកពីដាបតទៅអរគុណលោកអុកញ៉ាំបណ្ឌិតណាងសុធីចាអ្នកខ្ញុំសូមអេឬក៏ឈប់និយាយពីរឿងមុខតំណែងទីដែរព្រោះដឹងថាមុខតំណែងសំខាន់ហ្នឹងដូចជាវិញ្ញាណផនកាត់ដេនិងដេស្បែកជើងក៏ប៉ះដែរស្កសក៏ប៉ះដែរមានមុខតំណែងសំខាន់ដែលនាំចូលទៅសហគមន៍អឺរ៉ុបហ្នឹងគឺប៉ះច្រើនក្នុងចំណោម5ប្រភេទឬក៏ថាជាង40មុខនេះចាអញ្ចឹងសំណួរបន្ទាប់ដែលត្រូវតែពិភាក្សានៅថ្ងៃនេះថាតើនៅក្នុងចំណោមមុខតំណែងដែលនាំចេញពីសហគមន៍កម្ពុជាទៅសហគមន៍អឺរ៉ុបដែលត្រូវបានប្រព័ន្ធអនុគ្រោះពន្ធ EBA ដាក់នៅក្នុងបញ្ជីលីសដែលត្រូវបង់ពន្ធគឺថាតើវាប៉ះពាល់យ៉ាងដូចម្ដេចមកដល់កម្ពុជាសូមខាងលោកមឿនដុល្លារចា៎បាទសូមអរគុណហើយក៏សូមជម្រាបសួរបងប្អូនទស្សនិកជនដែលកំពុងតែទស្សនានៅកម្មវិធីទឹកមូលរបស់ VOD នៅថ្ងៃនេះមែនតើទៅឥឡូវហ្នឹងគឺមជ្ឈដ្ឋានទូទៅកំពុងតែតាមដានមើលថាតើទំហំនៃផលប៉ះពាល់ហ្នឹងវាប៉ុណ្ណាហើយសម្រាប់ចម្លើយឲ្យជាក់លាក់ហ្នឹងគឺហាក់ដូចជាមិនទាន់មាននៅឡើយថាតើទំហំនៃ
នៃផលប៉ះពាល់នឹងជាលក្ខណៈគាត់ថាខ្ញុំចង់ជម្រាបអំពីប្រតិកម្មមួយចំនួនហើយនឹងការទស្សន៍ទាយមួយចំនួនបន្ទាប់ពីសហគមន៍អឺរ៉ុបលោកបានសម្រេចនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ2020នេះយើងឃើញទី1គឺក្រុមហ៊ុនបញ្ជាទិញដែលធំគឺរបស់ប្រទេសស៊ុយអែតហើយក៏ដូចជាសមាជិកក៏ជាក្រុមហ៊ុនមួយដែលជាសមាជិករបស់សមាគមអ្នកបញ្ជាទិញសម្លៀកបំពាក់ទៅអឺរ៉ុបនឹងដែរគឺក្រុមហ៊ុន H&M ហ្នឹងបានចេញជាសេចក្តីប្រកាសព័ត៌មានភ្លាមៗតែម្ដងនៅថ្ងៃទី12ខែកុម្ភៈហ្នឹងទី1បានអះអាងថាខ្លួនគ្រប់គ្រងទៅលើអ្វីដែលជាចំណាត់ការរបស់សហភាពអឺរ៉ុបចា៎ហើយទី2បានផ្ដល់ការវិតម្លៃមួយឬក៏ការព្រួយបារម្ភមួយដំបូងគេគឺថា H&M គេយល់ឃើញថាការផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនេះគឺជាការផ្ដល់នៅផលប៉ះពាល់ជាអវិជ្ជមានទៅដល់ប្រទេសកម្ពុជាជាពិសេសគឺទៅលើការងាររបស់កម្មករយុជិតតែម្ដងហើយមួយទៀតគឺខាងក្រុមហ៊ុន H&M ហ្នឹងក៏បានវិតម្លៃដែរថាបើមិនមានប្រព័ន្ធអនុគ្រោះពន្ធនឹងទេគឺធ្វើឲ្យពិបាកសម្រាប់វិស័យកាត់ដេរសម្លៀកបំពាក់ហើយនិងដេរស្បែកជើងក៏ដូចជាទំនិញធ្វើដំណើរហ្នឹងក្នុងការធានានៅភាពប្រកួតប្រជែងរបស់ខ្លួនដើម្បីប្រកួតប្រជែងនៅក្នុងទីផ្សារអឺរ៉ុបឬក៏ទីផ្សារអន្តរជាតិមួយចំនួនទៀតដល់ឡែកក្រុមហ៊ុនសំដៅសមាគមក្រុមហ៊ុនដែលនាំចេញទៅអឺរ៉ុបហ្នឹងក៏បានលើកឡើងដែរថានឹងមានផលប៉ះពាល់ជាអវិជ្ជមានហើយអាចជាទំហំធំហើយដែលគេបញ្ជាក់ឡើងវិញថាផលប៉ះពាល់នេះគឺធ្វើឲ្យវាចុះខ្សោយនៅភាពប្រកួតប្រជែងរបស់ប្រទេសក៏ដូចជាភាពប្រកួតប្រជែងរបស់វិស័យនឹងទាំងមូលតែម្ដងចា៎ហើយគេជំរុញឲ្យទាំងជាពិសេសគឺជំរុញឲ្យរដ្ឋាភិបាលកម្ពុជានឹងដោះស្រាយនៅអ្វីដែលជាការទាមទារការស្នើសុំរបស់សហភាពអឺរ៉ុបនឹងហើយយើងក្រៅពីប្រតិកម្មខាងក្រុមហ៊ុនក៏យើងឃើញមានប្រតិកម្មខាងផ្នែកសហព័ន្ធសហជីពដែលជាសហព័ន្ធសហជីពរបស់អឺរ៉ុបហ្នឹងចា៎ហើយក៏ដូចជាសហព័ន្ធសហជីពជាសកលគឺ ITUC ហ្នឹងអ្នកស្រីសារ៉ុនបូរ៉ូហ្នឹងក៏បានមានប្រសាសន៍ដែរថារដ្ឋាភិបាលកម្ពុជាគឺទទួលខុសត្រូវទាំងស្រុងតែម្ដងទៅលើការបាត់បង់ការងារណាមួយរបស់បងប្អូនកម្មករយោជិតនៅក្នុងប្រទេសហ្នឹងហើយសុទ្ធតែទទួលស្គាល់ទាំងអស់គ្នាទាំងសហជីពរបស់អឺរ៉ុបហើយនិងសហព័ន្ធសហជីពពិភពលោកហ្នឹងគឺថាការផ្ដាច់ប្រព័ន្ធគ្រប់ពន្ធទោះបី 20% ក៏ដោយក៏អាចនឹងធ្វើឲ្យមានផលប៉ះពាល់ជាអវិជ្ជមានទាំងភាពប្រកួតប្រជែងរបស់ប្រទេសហើយក៏ដូចជាផលប៉ះពាល់ទៅដល់សេដ្ឋកិច្ចរបស់ប្រទេសផងនិងប៉ះពាល់ទៅដល់ភាពការមានការងារធ្វើរបស់កម្មករយោជិតផងនេះគឺជាការវិតម្លៃជីវធម្មដែលឬក៏ប្រតិកម្មជីវធម្មរបស់ទាំងក្រុមវិស័យឯកជនហើយក៏ដូចជាខាងសហជីពក៏ជាអ្នកពាក់ព័ន្ធផ្សេងផ្សេងអរគុណលោកមឿនតលៃមុននឹងបន្តជជែកជាមួយនឹងលោកអធនក៏ដូចជាលោកអុកញ៉ាបណ្ឌិតណាងសុធីដែលជាតំណាងឲ្យសមាគមនយោជកពីកម្មវិធីសូមអញ្ជើញវិក្កមិនរួមជាមួយនឹងទូរទស្សនិកជនទាំងអស់តាមដានស្ដាប់នៅប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីដែលលោកបានមានប្រសាសន៍ឆ្លើយតបទៅនឹងការដកឬក៏ការសម្រេចរបស់
សហគមន៍អឺរ៉ុបជាជាប្រសាសន៍ដើមតែម្ដងចាសូមតាមដានស្ដាប់ទាំងអស់គ្នាហើយមិនមែនដោយសារ IBA នោះទេដោយសារ IBA នោះទេផ្សាររបស់យើងនៅតែមានហើយសេចក្តីថ្លែងការណ៍លើបញ្ហា IBA ក៏នឹងធ្វើនៅថ្ងៃ31ខែកុម្ភៈ2020ដែរពួកខ្ញុំអត់និយាយទេបសាមិញខ្ញុំបាននិយាយខ្ញុំអង្គប្រជុំតាមថាខ្ញុំទទួលស្គាល់ទទួលយកការសម្រេចរបស់អ្នកតែសូមឲ្យអ្នកទទួលយកការសម្រេចរបស់កម្ពុជាផងដែរវាមានតែប៉ុណ្ណឹងព័ត៌មានសិទ្ធិរបស់គេអ្នកសម្រេចតែគេក៏ត្រូវគោរពនៅសិទ្ធិសម្រេចរបស់យើងផងដែរចូលមានរៃតបតតអានឹងសិទ្ធនៅក្នុងដៃគេប៉ុន្តែគេក៏ត្រូវគោរពសិទ្ធនៅក្នុងដៃរបស់យើងផងដែរតែប៉ុណ្ណឹងវាឆាប់ជាប់កុំបាច់ទៅជែកសំតប៉ែអីខ្មែររស់វេទនាណាតម្រុំបានប៉ុណ្ណេះងើបឈរប៉ុណ្ណេះហើយបងពួនឲ្យគេទៅក្នុងមួយឆ្នាំ100លានជាង100លានអីតិចតួចទៅបង់ទៅផ្សារនៅឯណោមចូលណោមចេញដដែលមានរឿងហើយចាទូរទស្សន៍សនិកជនបានស្ដាប់ប្រសាសន៍របស់ប្រមុខរដ្ឋាភិបាលរួចមកហើយដែលលោកបានឆ្លើយតបទៅនឹងការសម្រេចរបស់សហគមន៍អឺរ៉ុបតេតងទៅនឹងការដកការអនុគ្រោះពន្ធដែលយើងហៅថា EPA នេះចាយើងមើលទៅលើការឆ្លើយតបក៏ដូចជាការឆ្លើយតបពីខាងរដ្ឋាភិបាលក៏ដូចជាប្រមុខរដ្ឋាភិបាលក្រសួងមន្ទីរនានាក៏បានឆ្លើយតបដែរតកតងទៅនឹងការសម្រេចរបស់ EU នេះចានេះគឺសម្ដេចនាយករដ្ឋមន្ត្រីបានប្រកាន់ចំហយ៉ាងដាច់ណាត់ហើយថាលោកនឹងមិនធ្វើការអត្ថាធិប្បាយស្នើសុំឲ្យ EU ឬក៏សហគមន៍អឺរ៉ុបនឹងអនុគ្រោះឬក៏ទុកប្រព័ន្ធអនុគ្រោះពន្ធអីទេអាស្រ័យទៅលើការសម្រេចរបស់ខាងសហគមន៍អឺរ៉ុបហើយមួយទៀតហ្នឹងគឺយើងឃើញថាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាគឺលោកសុកអេសានក៏លោកបានផ្ដល់បទសម្ភាសទៅវិទ្យុអន្តរជាតិមួយដែរថារដ្ឋាភិបាលកម្ពុជាហ្នឹងគឺបានមានម្ចាស់ការខ្លួនឯងហើយលោកអះអាងថារដ្ឋាភិបាលហ្នឹងគឺបានធានានៅអត្ថប្រយោជន៍នានារបស់កម្មករបើទោះបីជាបាត់បង់នៅ EBA 20% នេះក៏ដោយចា៎ហើយយើងក៏ឃើញថាក្រសួងការបរទេសក៏បានចេញសេចក្តីថ្លែងការណ៍ឆ្លើយតបជាមួយនឹងការសម្រេចនេះដែរដោយលោកដោយលើកឡើងថាវាជារឿងអយុត្តិធម៌ហើយនឹងធ្វើឲ្យធ្វើឡើងតាមទំនើងចិត្តអីជាដើមហើយក្រសួងនឹងបានចោតប្រកាន់ទៅខាង EU ថាប៉ុនប៉ងធ្វើការប្រើប្រាស់នៅពាណិជ្ជកម្មហ្នឹងនៅក្នុងការលូកដៃចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាអីជាដើមចានេះគឺជាប្រតិកម្មមួយចំនួនហើយមានការលើកឡើងជាហូហែពីក្រសួងកាងារអ្នកនាំពាក្យក្រសួងកាងារអីអាដាមហេងសុឯងក៏បានលើកឡើងដែរថាបើទោះបីជាគ្មាន EBA ក៏ដោយក៏កម្ពុជានៅតែលើកកម្ពស់នៅលក្ខខណ្ឌកាងាររបស់កម្មករនៅដដែលហើយខាងក្រសួងពាណិជ្ជកម្មហ្នឹងក៏ថា
បើទោះបីជាមានការដកការអនុគ្រោះពន្ធក៏ដោយក៏នៅតែអ្នកវិនិយោគក៏នៅតែបន្តរកស៊ីនៅកម្ពុជាដែរចា៎តកតងទៅនឹងបញ្ហានេះបើយើងងាកមកមើលអ្នកដែលពាក់ព័ន្ធសំខាន់ដូចជាជីម៉ាក់សមាគមរោងចក្រកាត់ដេរនៅកម្ពុជាហើយសមាគមស្បែកជើងរួមជាមួយនឹងចា៎ខេមហ្វីបាគឺសហព័ន្ធនយោជកនិងសមាគមពាណិជ្ជកម្មកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍ហាក់ដូចជាមានការព្រួយបារម្ភខ្លាំងទាក់ទងទៅនឹងផលប៉ះពាល់ដែលបណ្ដាលមកពីការដកនៅការអនុគ្រោះពន្ធ 20% នេះដូច្នេះនឹងខ្ញុំសូមផ្ដើមពីលោកអុកញ៉ាបណ្ឌិតណាងសុធីថាតើអ្វីដែលជាការព្រួយបារម្ភហើយរហូតដល់មានការចេញនៅសេចក្តីថ្លែងការណ៍ស្នើសុំឲ្យសហគមន៍អឺរ៉ុបនឹងគិតពិចារណាសារឡើងវិញចំពោះការដាក់ទណ្ឌកម្មឬក៏ដកនៅការអនុគ្រោះពន្ធនេះចាសសូមអញ្ជើញបាទអរគុណទីកាសម្រាប់ទស្សនៈយើងខ្ញុំពីនយោជកការសម្រេចក្នុងការដកការលុបលែងទុនចំពោះបញ្ជីតែមុខយថាប្រភេទពីសហគមន៍អឺរ៉ុបនេះជាការពិតធ្វើឲ្យមានការប៉ះផលប៉ះពាល់ខ្លះនឹងមានទាំងអស់ទៅដែលធ្វើឲ្យយើងបន្ថែមកាតព្វកិច្ចលើប្រាក់ទុនចន្លោះ100ទៅ120ដុល្លារនេះជាមូលដ្ឋាននៃការពិចារណាទស្សនៈខ្ញុំយើងជានយោជកវាពាក់ព័ន្ធជាមួយនឹងក្រុមរបស់ប្រទេសជាតិជាមួយនឹងកម្មករនិយោជិតដែលជាអ្នករួមដៃតាមនេះក្នុងការរួមផលិតកម្មឡើងបង្កើតផលិតកម្មឡើងខ្ញុំជឿថាក្នុងខ្ញុំការទីផ្សារយើងនៅតែបន្តល្អយើងគ្រាន់តែចុះកសិកម្មទុនចា៎ដូច្នេះបើសិនជាមានការជួយគ្រប់គ្រងពីរដ្ឋាភិបាលដែលជាអ្នកគ្រប់គ្រងប្រទេសជាតិរួមនឹងការចំណាយរបស់សហគមន៍នយោជកយើងមួយផ្នែកខ្ញុំគិតថាវិបត្តិនេះដូចជាមិនមែនថាយើងប្រឈមមុខដែលថាដល់100ទេដូចយើងដឹងហើយថាវិន័យការកាពេលវេលាមួយរយៈពេលមុខទៀតដើម្បីរួមគិតរួមធ្វើជាមួយគ្នាតើយើងដើរទៅតាមច្រកណាហើយសហការគឺតាមកម្រិតណាដែលអាចសម្រួលលើបញ្ហាផលិតកម្មនៅតែបន្តហើយអាចនាំចេញទៅកុំរកបានដោយមិនបាច់បាត់បង់នៅបរិមាណនៃការនាំចេញគឺជាចំណុចសំខាន់ទៅបញ្ហានេះទីដែរចា៎អរគុណតកតងទៅនឹងផលប៉ះពាល់លោកអធុននៅក្នុងនាមជាអ្នកធ្វើការនៅក្នុងសហព័ន្ធដែលមានសមាជិកដែលជាកម្មករកាត់ដេរនិងដេរស្បែកជើងភិកច្រើននោះតើលោកប្រមាលមើលថានឹងមានផលប៉ះពាល់យ៉ាងដូចម្ដេចទៅកាន់ពួកគាត់នៅក្នុងគណៈពេលដែលសហគមន៍អឺរ៉ុបដកនៅការអនុគ្រោះពន្ធ 20% នេះចា៎ជាគោលការណ៍នៅពេលដែលសហគមន៍អឺរ៉ុបចាប់ផ្ដើមដកប្រព័ន្ធអនុគ្រោះពន្ធគឺវាមិនមែនមានន័យថាអ្វីៗគឺចាប់ផ្ដើមមានបញ្ហាភ្លាមទេចា៎បន្ទាប់ពីធ្វើសេចក្តីសម្រេចចិត្តរបស់សហគមន៍អឺរ៉ុបហើយគឺអ្នកបញ្ជាទិញគឺជា key person បាននេះជាគឺកន្លឹះសំខាន់មួយទៀតចា៎បើសិនបើសហគមន៍អឺរ៉ុបដក 20% ហើយអ្នកបញ្ជាទិញថាអត់អីទេទោះបីជាកាត់ពន្ធក៏នៅតែឲ្យទិញដដែលអាហ្នឹងវាអត់ប៉ះសំណួរមួយដែលចង់សួរទៅកាន់លោកអធិជនតកតងទៅនឹងអ្នកបញ្ជាទិញនេះបាទនៅក្នុងអ្នកបញ្ជាទិញនីមួយៗគឺតែងតែមានក្រមសីលធម៌តកតងទៅនឹងការ
គោរពនៅសិទ្ធិការងារគោរពនៅលក្ខខណ្ឌការងារប្រាក់ឈ្នួលសមរម្យអីជាដើមអញ្ចឹងអញ្ចឹងនៅក្នុងផ្នែកនេះនៅពេលដែលសហគមន៍អឺរ៉ុបបានដកនៅការអនុគ្រោះពន្ធហាក់ដូចជាដាក់ទណ្ឌកម្មមួយទាក់ទងទៅនឹងការមិនគោរពនៅកិច្ចសន្យាដែលរដ្ឋាភិបាលធ្វើជាមួយនឹងសហគមន៍អឺរ៉ុបអីជាដើមអញ្ចឹងតើវាអាចជាតិលហីកោមួយដែលធ្វើឲ្យម្ចាស់ទីផ្សារទាំងនោះអាចនឹងមិនបញ្ជាទិញទេចំណុចនេះចា៎បាទខ្ញុំសូមបញ្ចប់ថាបើសិនជាអ្នកបញ្ជាទិញនៅតែបន្តទិញជាធម្មតាទោះបីជាការលក់ទៅខាតក៏ដោយដែលដាច់ឬចំណេញតិចជាងមុនក៏ដោយអានោះវាអត់បញ្ហាក៏ប៉ុន្តែបើសិនជាអ្នកបញ្ជាទិញនោះគាត់ដកទំហំ40មុខ 20% នោះអត់ផលិតអានោះវាប៉ះពាល់ 20% ហ្នឹងក៏ប៉ុន្តែក្នុងករណីដែលគាត់លើសពីហ្នឹងទៅទៀតមានន័យថាវាទំហំប៉ះហ្នឹងវាធំជាងហ្នឹងទៅទៀតហើយចូលដល់សំណួរជាទូទៅអ្នកបញ្ជាទិញនៅស្រុកខ្មែរកម្ពុជាមិនមែនជាទីផ្សារធំទេនៅក្នុងការនាំទំនិញចេញបើយើងប្រៀបធៀបទៅនឹងចំណែកទីផ្សារពិភពលោកកម្ពុជាមានត្រឹម 1.5 ទៅ 1.9% នៃទីផ្សារពិភពលោកហើយអ្វីដែលគេទិញពីកម្ពុជាគឺមានលក្ខខណ្ឌសំខាន់សំខាន់ទី1គឺដោយសារតែមានការផ្ដល់អនុគ្រោះពន្ធតាមប្រព័ន្ធ EBA ដែលគេនាំចេញអីវ៉ាន់ទៅដោយមិនចាំបាច់បងពុនបើធ្វើនៅកន្លែងផ្សេងគឺគេបងពុនអញ្ចឹងគេចំណេញទី1ទី2ដោយសារតែជាគោលការណ៍នៅក្នុងសហគមន៍អឺរ៉ុបឬក៏សហរដ្ឋអាមេរិកនៅពេលតែគេផ្ដល់ឱកាសឲ្យទៅប្រទេសណាមួយជនជាតិឬក៏ក្រុមហ៊ុនម្ចាស់ផ្លាកសញ្ញាទាំងអស់តែងតែមានការគ្រប់គ្រងទៅនឹងនយោបាយនៃប្រទេសរបស់គេនោះចា៎ដោយនាំគ្នាមកគ្រប់គ្រងឬក៏ទទួលផលពីការផ្ដល់នឹងឲ្យចា៎ហើយទី3កម្ពុជាយើងបានបដិញ្ញាចិត្តនៅក្នុងការធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងជីវៈសិទ្ធិការងារជាតិតៃឬក៏សិទ្ធិមនុស្សតែរហូតដល់ដាក់នៅក្នុងកិច្ចព្រមព្រៀងថាពាក់ព័ន្ធជាមួយនឹងពាណិជ្ជកម្មផ្សារភ្ជាប់ជាមួយនឹងលក្ខខណ្ឌការងារចា៎ដែលនៅក្នុងនោះគឺដែលអ្នកបញ្ជាទិញជាច្រើនបានយកឲ្យវ៉ាន់ពីកម្ពុជាតាមរយៈរបាយការណ៍របស់ BSC រយៈរបាយការណ៍ផ្សេងៗទៅលក់នៅលើផ្សារពិភពលោកអញ្ចឹងវាលក្ខខណ្ឌមាន3ដងហើយបើសិននាពេលនេះយើងមើល EBA ដាក់ឲ្យ 20% ចា៎តើគាត់នៅទិញទៀតអត់សំណួរទី2បើនិយាយអំពីរឿងគេឈ្មោះដែលលួយវ៉ាន់ដូចជាមានបញ្ហាតិចតួចដោយសារតែនៅក្នុងរបាយការណ៍របស់សហគមន៍អឺរ៉ុបបានបញ្ជាក់ថាវាមានការរំលោភជាប្រព័ន្ធហើយធ្ងន់ធ្ងរទៀតចា៎ដែលពាក់ព័ន្ធទៅលើសិទ្ធិមនុស្សសិទ្ធិកម្មករឬក៏រឿងនយោបាយហ្នឹងអញ្ចឹងយើងបារម្ភខ្លាចអានឹងហើយដែលវាពាក់ព័ន្ធទៅដល់ក្រមសីលធម៌ក្នុងខណ្ឌដាក់ឬក៏ image មុខមាត់របស់អ្នកលក់ហ្នឹងព្រោះនៅពេលដែលអីវ៉ាន់គេប៉ះពាល់ពួកគេជាសទ្ធិឬក៏ជាអ្នកមានយុហើយហើយចំណែកទីផ្សារយើងតូចមួយបើសិនជាមានបញ្ហាចេញពីយើងមួយប្រហែលជាគេអាចនឹងពិចារណានៅក្នុងការបន្ថយការទិញឬក៏គេអាចផ្អាកអាហ្នឹងវាអាស្រ័យទៅលើខផលប៉ះពាល់អញ្ចឹងជាទស្សនៈរបស់ខ្ញុំមកដល់ពេលនេះគឺយើងអត់ពាន់ហ៊ានថាប្រមាណភាគរយដែលត្រូវផ្ដាច់ទេក៏ប៉ុន្តែគឺ 20% សហគមន៍អឺរ៉ុបបានចេញហើយប៉ុន្តែខ្ញុំចាំរងចាំមើលការសម្រេចរបស់អ្នកបញ្ជាទិញទៀតព្រោះអ្នកបញ្ជាទិញគឺជាមនុស្សដ៏សំខាន់ហើយមួយសប្ដាហ៍មុននេះខ្ញុំបានជួបអ្នកបញ្ជាទិញ6សំខាន់សំខាន់ទិញធំជាងគេហើយសឹងជាង 70% ពីសហគមន៍ខ្មែរតើអ្វីជាទស្សនៈសំខាន់របស់ខ្ញុំឥឡូវនេះគេកំពុងអ្នកបញ្ជាទិញកំពុងតែជជែកគ្នាជាមួយនឹងអ្នកផលិតឲ្យខ្លួនហើយជាមួយនឹងក្រុមរបស់ពួកគេហើយផ្សារភ្ជាប់ជាមួយនឹងទំនាក់ទំនងមួយសហគមន៍អឺរ៉ុបហើយគេនឹងធ្វើសេចក្តីសម្រេចចិត្តនៅក្នុងពេលឆាប់ៗទៀតគេប្រាប់មកយើង
ហើយយើងចាំមើលថាតើសក្តិសម្រាប់ចិត្តយ៉ាងម៉េចព្រោះបើកាលណាអ្នកបញ្ជាទិញមិនទិញហើយមានន័យថាវាពិបាកតែបើគេនៅតែបន្តទិញវាអ្វីៗគឺវាអត់មានបញ្ហាទេបាទចាអរគុណចាពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនហើយបន្ទាប់មកយើងនឹងធ្វើការជជែកបន្តថាតើនឹងមានផលប៉ះពាល់អ្វីបន្តទៀតឬក៏មានវិធានការយ៉ាងដូចម្តេចដើម្បីទប់ទល់ទៅនឹងហានិភ័យដែលនឹងកើតមាននៅពេលបន្តិចទៀតចាសូមចម្រាបបន្តិចសិនជាទូរទស្សនិកជនជាទីមេត្រីនឹងខ្ញុំសូមអនុញ្ញាតបន្តការពិភាក្សាហើយតកតងទៅនឹងអ្វីដែលបានលើកឡើងដោយលោកអធិជនអំបញ្ញមិញតកតងទៅនឹងការបញ្ជាទិញថាតើនៅពេលដែលកម្ពុជាត្រូវបានដកការអនុគ្រោះពន្ធ 20% ហើយតើអ្នកបញ្ជាទិញនឹងសម្រេចចិត្តដូចម្តេចនៅក្នុងនេះញៀនខ្ញុំបានឃើញមានការកត់សម្គាល់គួរជាទីចាប់អារម្មណ៍ដែរចំពោះសេចក្តីប្រកាសព័ត៌មានរបស់ខាងជីម៉ាក់ដែលជាសមាគមរោងចក្រកាដេនៅកម្ពុជាហ្នឹងគឺបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនផងដែរដូចជាមានការព្រួយបារម្ភថាសេចក្តីសម្រេចរបស់ EU ឬក៏សហគមន៍អឺរ៉ុបហ្នឹងគឺទំនងជាធ្វើឲ្យមានការភ័ន្តច្រឡំពាក់ព័ន្ធទៅនឹងស្ថានភាពពាណិជ្ជកម្មរបស់យើងដែលកំពុងឈ្ពោះទៅមុខហើយនឹងលើកទឹកចិត្តឲ្យមានឲ្យអ្នកបញ្ជាទិញនឹងទៅទិញនៅបណ្ដាប្រទេសផ្សេងៗដែលមានការគោរពសិទ្ធិសហជីពអនជាងកម្ពុជាចា៎ហើយវាអាចនឹងធ្វើឲ្យមានតំណែងតំណងបាត់បង់នៅការជឿទុកចិត្តអីជាដើមពីអ្នកបញ្ជាទិញអីជាដើមអញ្ចឹងសំណួរនេះចង់ជម្រាបសួរទៅកាន់លោកអុកញ៉ាបណ្ឌិតណាងសុធីដែលនៅក្នុងនាមជាតំណាងឲ្យ Camfiba តើចំណុចនេះជាការព្រួយបារម្ភទេសម្រាប់ខាងសមាគមជួជក់ចាសម្រាប់ពតាយល់ដឹងរបស់ខ្ញុំតើជាផ្នែកមួយនៃការនៃទៀតចូលសម្រាប់យើងយកមកពិចារណាជុំគ្នាទឹកលោកអត្តនបានលើកទីសម្រាប់លើបញ្ហាបញ្ជាទិញនោះឬក៏វាស្មើនឹងការនាំចេញផលិតផលលើបញ្ជាយកតាមប្រភេទដែលលើកគុណបណ្ដោះអាសន្ននេះគឺទឹកនៅលើអ្នកបញ្ជាទិញបើសិនជាអ្នកបញ្ជាទិញគេមានលក្ខខណ្ឌគេមានកាតេរីទីច្រើនឬក៏យើងជួបប្រចាំហើយបញ្ហាលំបាកមួយចំនួនដែរបន្ទាប់មកដល់ពេលនេះខ្ញុំនៅតែជឿជាក់ថា BHT ក្រោមគម្រោងយ៉ាងល្អរបស់ ILO ក្រោមគោលការណ៍សិទ្ធិការងារយ៉ាងជំរុញទៅលើរបស់រដ្ឋាភិបាលផ្ដល់ជូនកម្មកររាជីហើយនឹងតម្លៃផលិតផលនៅតែមានលក្ខណៈប្រកួតប្រជែងជាមួយនឹងទីផ្សារសកលលោកនៅឡើយខ្ញុំជឿថាមិនទាន់ជាដំណាក់កាលធ្ងន់ធ្ងរដែលយើងត្រូវភ័យព្រួយនោះទេប៉ុន្តែការកែលម្អការយកចិត្តទុកដាក់ពីត្រកងជាតិការបន្តបន្ថយឬក៏ថាការល្អរវាងវិជ្ជាជក់នឹងដែលយើងនឹងបន្តបន្តមានចិត្តតាមរោគសាធិសកម្មនីមួយនីមួយហើយនឹងការកែលម្អនៅតម្លៃចំណាយផ្សេងផ្សេងរបស់នៃជក់នេះគឺកត្តាដែលត្រូវតែចាប់បានពិចារណាមួយទេនេះជាចំណុចខ្ញុំ
ចាអរគុណមុននឹងបន្តជជែកទៅតកតងទៅនឹងលទ្ធភាពរបស់រដ្ឋាភិបាលនៅក្នុងការឆ្លើយតបខ្ញុំសូមជូនទូនីតិទៅកាន់លោកមឿនតុលាប្រសិនបើមិនមានការឆ្លើយតបជាវិជ្ជមានដែលធ្វើឲ្យអ្វីអ្វីប្រសើរឡើងទេតើវានឹងជះនៅឥទ្ធិពលឬក៏ផលប៉ះពាល់យ៉ាងដូចម្ដេចមកកាន់ប្រទេសកម្ពុជាជាពិសេសអ្នកទទួលរងនៅឥទ្ធិពលឬក៏ផលប៉ះពាល់ដោយផ្ទាល់ដោយជាកម្មករនយោជិតក៏ដូចជាអ្នកដែលទទួលផលប្រយោជន៍នោះចា៎បាទអរគុណច្រើនធីតាចំពោះសំណួរហើយមុននឹងឆ្លើយសំណួរហ្នឹងខ្ញុំគាត់ចង់បញ្ជាក់បន្តិចថាសម្រាប់ខ្ញុំខ្ញុំមានការព្រួយបារម្ភខ្លាំងចា៎បើទោះជាខាងនយោជកក្តីខាងភាគីណាក្តីថាមិនបារម្ភខ្ញុំគិតថាខ្ញុំសម្រាប់ខ្ញុំខ្ញុំបារម្ភហេតុអីចា៎បានខ្ញុំបារម្ភខ្ញុំមើលទៅឃើញស្ថានភាពបច្ចុប្បន្ននេះគឺវាអត់មានភាពប្រកបប្រជាសម្រាប់ជាពិសេសអ្នកបញ្ជាទីនឹងតែមានន័យថាម៉េចអត់មានភាពប្រកបប្រជាភាពប្រកបប្រជានេះយើងបើសិនជាខ្ញុំយើងព្យាយាមអានសេចក្តីសម្រេចឬក៏សេចក្តីថ្លែងរបស់សហភាពអឺរ៉ុបថ្មីថ្មីនេះយើងឃើញយើងគួរកត់សម្គាល់4ចំណុចចំណុចទី1គឺគេយកហេតុផលនៃការដកប្រព័ន្ធអនុគ្រោះពន្ធ 20% នេះគឺដោយសារគេរកឃើញថាកម្ពុជាមានការរំលោភសិទ្ធិមនុស្សនិងសិទ្ធិការងារនឹងជាប្រព័ន្ធហើយគុណគោវាខុសអំពីគោលការណ៍របស់ EBA ថាបើសិនជា EBA នឹងគេដកតរតែប្រទេសដែលក្រីក្រនឹងរួចផុតអំពីក្រីក្រមានន័យថាឡើងទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់ចា៎អាហ្នឹងបានអាហ្នឹងគឺថាជាហេតុផលមួយដែលគេដកហើយចា៎ប៉ុន្តែបើសិនជាគេដកដោយហេតុផលមួយដែលថាគេថាមានការរំលោភសិទ្ធិមនុស្សសិទ្ធិការងារជាប្រព័ន្ធហ្នឹងហើយគេបានកំណត់ទៀតថានៅក្នុងរបាយការណ៍របស់សហភាពអឺរ៉ុបហ្នឹងគឺគេយកលិខិតទប់កោអន្តរជាតិ4ដូចខ្ញុំតែងនិយាយហ្នឹងចា៎គឺលិខិតទប់កោមួយគេនិយាយដែលមានឈ្មោះថាកតិកាសញ្ញាស្ដីអំពីសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចបពធរមួយទៀតគឺកតិកាសញ្ញាស្ដីអំពីសិទ្ធិសំទុះសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយចា៎ហើយលិខិតទប់កោ2ទៀតដែលសំខាន់រឿងសិទ្ធិការងារនេះគឺអនុសញ្ញាលេខ87របស់អង្គការអន្តរជាតិខាងផ្នែកការងារហ្នឹងគឺស្ដីអំពីសិទ្ធិសេរីភាពសហជីពនិងអនុសញ្ញាមួយទៀតលេខ98អំពីស្ដីអំពីការសិទ្ធិក្នុងការចរចាជាសមភាពអញ្ចឹងលិខិតទប់កោទាំង4នេះដែលគេបានអះអាងថាដែលយើងរំលោភជាប្រព័ន្ធហ្នឹងគឺថាយើងអត់បាន comply យើងអត់បានគោរពអនុលោមទៅតាមអ្វីដែលបានកំណត់ឬក៏គេប្រើពាក្យ spirit គេប្រើពាក្យស្មារតីនៃលិខិតទប់កោទាំងអស់ហ្នឹងអានឹងហើយដែលជាមូលហេតុមួយដែលខ្ញុំថាហើយចំណុចទី2គឺគេប្រាប់ទៀតថាសហភាពអឺរ៉ុបនេះគឺគេឈរលើគោលការណ៍គ្រប់សិទ្ធិមនុស្សហើយការគ្រប់សិទ្ធិមនុស្សនេះគឺជាគោលការណ៍មួយមិនអាចចរចានេះបានទេមិនអាចតថ្លៃបានមិនអាចតថ្លៃបានទេអញ្ចឹងគេទុកឱកាសឲ្យប្រទេសកម្ពុជាហ្នឹងគឺដោះស្រាយបញ្ហាហ្នឹងក្នុងរយៈពេល6ខែទៀតបើសិនជាមានការប្រែប្រួលហើយគេបញ្ជាក់ទៀតថាកន្លងមកមិនមែនគេវឹបគេផ្ដាច់ 20% ហ្នឹងទេគឺគេចំណាយពេលរយៈពេល1ឆ្នាំគឺមានថាគេចាប់ផ្ដើមតាំងពីខែកុម្ភៈឆ្នាំ2019រហូតដល់ខែកុម្ភៈឆ្នាំ2020នេះគឺថាគេមើលឃើញការប្រសើរឡើងនោះវាមានភាពតិចតួចនៅឡើយចា៎ទាំងរឿងសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយតាំងពីរឿងសិទ្ធិការងារជាពិសេសគឺនៅមានរឿងស៊ីវិលអីលក្ខណៈគឺនៅក្នុងសេចក្តីថ្លែងការណ៍គេដាក់មកអញ្ចឹងប្រហែលមកបើសិនជាមានការកែប្រែនៅក្នុងកំឡុងពេល6ខែហ្នឹងខ្ញុំ
នៅក្នុងសេចក្តីថ្លែងការណ៍ខ្ញុំជឿថាសេចក្តីសម្រេចហ្នឹងអាចគេដកវិញអាហ្នឹងបើសិនជាយើងមានការកែលម្អការយើងនៅរយៈពេល6ខែទៀតបាទរយៈពេល6ខែទៀតប៉ុន្តែកន្លែងហ្នឹងដែលការឆ្លើយតបរបស់ប្រមុខរដ្ឋាភិបាលក្តីការឆ្លើយតបរបស់រដ្ឋាភិបាលក្តីហ្នឹងធ្វើឲ្យវាអត់ទាន់មានភាពជឿជាក់មួយណាសំទោសបន្ថែមពីលើនេះយើងឃើញថានៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រុមហ៊ុនរបស់វិស័យឯកជនហ្នឹងជាពិសេសអ្នកវិជាទិញក៏ដូចជាសហជីពហ្នឹងសុទ្ធតែរុញឲ្យមានការកែលម្អស្របទៅតាមអ្វីដែលសហភាពអឺរ៉ុបបានស្នើឡើងអញ្ចឹងសម្រាប់ H&M ក៏បាននិយាយដែរថាគេនឹងធ្វើការវិតម្លៃឡើងវិញទៅលើស្ថានភាពហ្នឹងហើយបើសិនជាមិនមានការកែប្រែទេគឺអាចនឹងបាត់ 20% ហ្នឹងប៉ុន្តែមិនប្រកាសថាថ្ងៃក្រោយទៅបើសិនជាស្ថានភាពយើងនៅតែបែបហ្នឹងសួរថាតើយើងអាចបាត់លើនឹងទៀតអត់អាហ្នឹងជាចំណុចមួយដែលយើងអត់ទាន់ដឹងហើយអាហ្នឹងដែលខ្ញុំថាតែតាមលោកតុលាអាចទស្សន៍ទាយថាអាចនឹងបាត់លើនឹងទេបើយើងមើលទៅតាមចំហសហភាពអឺរ៉ុបនៅពេលនេះគេថាបញ្ហាគ្រប់សិទ្ធិនោះគឺជាកត្តាដែលមិនអាចតថ្លៃបានទេចា៎អញ្ចឹងបើកាលណាយើងនៅតែមិនមានបង្ហាញថាយើងគ្រប់សិទ្ធិមនុស្សទេអាហ្នឹងគឺយើងអាចឈានទៅដល់ដំណាក់កាលទី3ឥឡូវនេះដំណាក់កាលទី2ដំណាក់កាលទី1គេឲ្យយើងបង់ពន្ធកដំណាក់កាលទី2នេះគេឲ្យយើងបង់ពន្ធ20%សំដោះគេដក 20% នៃការអនុគ្រោះពន្ធហ្នឹងអញ្ចឹងយើងអត់តន់ដឹងថាតើវាអាចឈានទៅដល់ដំណាក់កាលទី3ដែរអត់ចាដំណាក់កាលទី3អាចយើងមិនអាចផ្ដាច់តែមិនឬក៏អាចលើក100%ហ្នឹងទៀតក៏យើងអត់ដឹងអាហ្នឹងជារឿងមួយដែលយើងអត់ដឹងទាំងអស់គ្នាប៉ុន្តែវាអាចនឹងកើតមានប៉ុន្តែវាអាចនឹងកើតមានបើសិនជាអឺរ៉ុបវានៅសំទោសអឺរ៉ុបគេនៅរក្សាជំហររបស់គេថាបើដរាបណានៅមានការរំលោភសិទ្ធិនោះគឺគេអត់ឈរបើកភ្នែកមើលទេអានេះគឺចំណុចដែលសំខាន់ហើយសម្រាប់អាជីវសំទោសសម្រាប់វិស័យឯកជនវិញខ្ញុំជឿថាបើកាលណាมันមានភាពប្រកបវិជ្ជាទេគេពិបាកនឹងធ្វើផែនការអាជីវកម្មរបស់គេចា៎ថាតើគេរៀបចំផែនការដាក់ order សំទោសផែនការមួយឆ្នាំឬក៏ផែនការមួយឆ្នាំកន្លះឬក៏ផែនការ2ឆ្នាំសម្រាប់ place order សំទោសដាក់បញ្ជាទិញមកប្រទេសកម្ពុជាដែរយ៉ាងម៉េចអានឹងហើយដែលធ្វើឲ្យហើយយើងចាក់ស្ដែងយើងឃើញហើយឥឡូវនេះបើទោះជាខាងរដ្ឋឬក៏ខាងវិស័យឯកជនអះអាងថាដោយសារយើងមានការយឺតយ៉ាវក្នុងការនាំចូលនៅវត្ថុធាតុដើមពីប្រទេសចិនអីឡាដោយសារតែជំងឺកូវីដ-19ឬក៏ COVID-19 ចា៎ជាក់ស្ដែងយើងឃើញមានរោងចក្រមួយចំនួនចាប់ផ្ដើមព្យួរការងាររោងចក្រមួយចំនួននេះខ្លះហ្នឹងក៏អត់មានការងារថែមម៉ោងអីដែរហើយក្នុងដំណាក់កាលឥឡូវនេះរាល់ឆ្នាំគឺក្នុងខែហ្នឹងគឺខែរដូវរវល់ហើយក្នុងចាំគឺជា peak season ដែរហើយបើសិនជាយើងនៅបន្តបែបហ្នឹងខ្ញុំគិតថាអាចនឹងមានផលប៉ះពាល់រយៈពេលវែងហើយដោយលោកអធិជនលើកឡើងអញ្ចឹងថារឿងហេតុផលដែលគេដកនេះគឺជាហេតុផលមួយដែលធ្វើឲ្យជះឥទ្ធិពលជាអវិជ្ជមានទៅដល់គេឈ្មោះកម្ពុជាហើយគេឈ្មោះកម្ពុជានៅក្នុងការប្រកួតប្រជែងហើយក៏ដូចជាគេឈ្មោះសម្រាប់ក្រុមហ៊ុនដែលនាំទំនិញពីកម្ពុជាក្នុងការប្រកួតប្រជែងទៅប្រទេសផ្សេងៗណាបើសិនជាគេអាចនឹង question ថាហេតុអីបានជាអ្នកឯងទិញសម្ភារៈពីប្រទេសហ្នឹងដែលមានក្នុងរបាយការណ៍របស់សហភាពអឺរ៉ុបហ្នឹងថារំលោភសិទ្ធិមនុស្សជាប្រព័ន្ធរំលោភសិទ្ធិកម្មការជាប្រព័ន្ធបើសិនជាប៉ះពាល់ទៅដល់គេឈ្មោះរបស់កម្ពុជាដូច្នេះតើអ្វីជាផលប៉ះពាល់បន្ទាប់បើកាលណាបើសិនជាមានរោងចក្រព្យួរកាងារយើងឃើញហើយបើកាលណាមានព្យួរកាងារគឺមានន័យថាកម្មករជាអ្នក
ទទួលរងផលប៉ះពាល់មុនគេគឺគាត់បាត់ចំណូលណាព្រោះកាលណាព្យួរមែនតើបើសិនជានិយាយពីព្យួរកតាបកិច្ច2ត្រូវព្យួរកតាបកិច្ច1គឺកម្មកោញចិត្តมันមានកតាបកិច្ចក្នុងការបំពេញការងារឲ្យនយោជកកតាបកិច្ច1ទៀតគឺនយោជកมันមានកតាបកិច្ចក្នុងការផ្ដល់ប្រាក់ឈ្នួលឲ្យកម្មកោញចិត្តទេចាអានេះកាលណាបើអត់ផ្ដល់ប្រាក់ឈ្នួលគឺបាត់ចំណូលណាហើយបើបាត់ចំណូលយើងសួរថាកម្មកោអ្នកណាកម្មកោម្នាក់គាត់ទៅ support គាត់ទៅគ្រប់គ្រងទៅដល់សមាជិកគ្រួសាររបស់គាត់ខ្ទង់ប្រហែលជា3នាក់ជាមធ្យមនៅក្នុងគ្រួសារហើយកម្មករបើយើងមើលរបាយការណ៍កន្លងមកគឺថាកម្មករភាគច្រើនប្រហែលជាអាចឈានទៅដល់ 90% ដែលជាអ្នកជំពាក់អំណុលគេចា៎ជំពាក់អំណុលអ្នកណាគឺគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអញ្ចឹងបើសិនជាគាត់អត់ចំណូលថាសំណួរសួរថាតើគាត់មានលទ្ធភាពក្នុងការទូទាត់សំណងឬក៏សងបំណុលទៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអត់ចា៎បើសិនជាគាត់ម្នាក់អត់មានលទ្ធភាពសងប្រហែលជាមីក្រូហិរញ្ញវត្ថុនោះអាចទៅរឹបអូសយកទ្រព្យសម្បត្តិយកផ្ទះរស់សម្បែងប៉ុន្តែបើសិនជារាប់ម៉ឺនអ្នកចា៎បាត់អត់មានមានថាបេតឡូនវាកាន់តែកើនឡើងកើនឡើងអញ្ចឹងវាមានបញ្ហាទៅលើអាក្រក់នៃការផ្ដល់កម្ចីឬក៏សងត្រឡប់មកវិញមួយទៀតបើសិនជាគាត់អត់ចំណូលសួរថាគាត់ចង់ទៅទិញកៅថ្មីថ្មីទេគាត់ចង់ទៅទិញម្ហូបល្អល្អទេគាត់ចង់ទៅចាយវាយនៅក្នុងទីផ្សារទំនើបទេអញ្ចឹងអានឹងវាប៉ះទាំងអស់គ្នាមិនមែនប៉ះតែកម្មករយើងមើលបំភ្លេចយើងគិតថាប៉ះកម្មករប៉ុន្តែបើសិនជាយើងមើលឲ្យដិតដល់គឺថាប៉ះទាំងអស់តាំងពីអាជីវករតូចតាចអ្នកលក់ដូរខាងមុខរោងចក្រអ្នកលក់បាយលក់ចំណីផ្ទះជួលក៏ដូចជាវិស័យហិរញ្ញវត្ថុហ្នឹងគឺ micro finance ហ្នឹងគឺអាចមានបញ្ហាដែរលោកតលាចាប់អារម្មណ៍បើសិនជាឧទាហរណ៍ថាផ្នែកមីក្រូហ្វៃណិនដែលផ្ដល់កម្ចីទៅដល់កម្មករភាគច្រើនហើយមិនបានសងត្រឡប់មកវិញតាមតារាងនៃការសងប្រាក់ទេតើវាអាចប៉ះពាល់យ៉ាងម៉េចទៅដល់បើសិនជាស្ថាប័នមីក្រូហិរញ្ញវត្ថុជួបបញ្ហាតើវានឹងជះឥទ្ធិពលយ៉ាងម៉េចបន្តទៀតខ្ញុំចាំបានកាលដូចជាឆ្នាំ2010នៅពេលដែល2010 2011ខ្ញុំអត់ចាំច្បាស់ដែរគាត់ថារឿងហ្នឹងគឺកើតឡើងនៅពេលដែលមានការបាត់បង់ការងារហ្នឹងគឺខាងរដ្ឋាភិបាលហ្នឹងបានធ្វើអន្តរាគមន៍គឺស្នើសុំឲ្យវិស័យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងកំអាលឬក៏ពន្យាពេលក្នុងការទីបំណងហើយកាលណានៅពេលហ្នឹងនៅពេលដែលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុពន្យាពេលក្នុងការទីបំណងហ្នឹងធ្វើឲ្យក្រុមហ៊ុនមួយចំនួនហ្នឹងបានជំរុញបុគ្គលិកខ្លួនឯងព្រោះកាលណាគាត់មានបេតឡូនមានអំណុលអាក្រក់ហ្នឹងច្រើនគឺគាត់អត់ចំណូលដែរអញ្ចឹងអត់ចំណូលគឺគាត់ត្រូវការជំរុញបុគ្គលិករបស់គាត់ហើយឥឡូវថ្មីថ្មីនេះយើងមើលឃើញនៅក្នុងតែខ្ញុំមើលព័ត៌មានកាលពីអាទិត្យមុននេះវិស័យឯកជនមួយនៅក្នុងខេត្តសៀមរាបហ្នឹងគឺដូចជាទិសយោសមាគមទិសយោហ្នឹងបានស្នើឲ្យរដ្ឋាភិបាលនឹងពន្យាពេលក្នុងការទីបំណងចា៎ពីខាងវិស័យឯកជនដោយសារតែតើតងការបងពុនទេសចរវិស័យទេសចរនឹងរងផលប៉ះពាល់អត់សូវមានភ្ញៀវតែលនឹងគឺថាដោយសារមានអា virus corona virus នឹងគឺភ្ញៀវ cancel booking ច្រើនចា៎អញ្ចឹងទៅគ្នាអត់មានចំណូលគ្នាអត់មានលទ្ធភាពក្នុងការសងចា៎អញ្ចឹងទៅស្នើសុំឲ្យរដ្ឋនឹងពយាពេលក្នុងការទីបំណុលពយាពេលក្នុងការធនាគារជាតិក្នុងការទីពយាពេលក្នុងការទីបំណុលទៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬមួយក៏ធនាគារហើយធនាគារពយាពេលក្នុងការទីបំណុលទៅលើកូនបំណុលផ្ទ
តអានឹងវាប៉ះអញ្ចឹងវាប៉ះបន្តគ្នាអញ្ចឹងចា៎លោកចង់ពន្យល់ថា virus corona គឺរៀលដាលតគ្នាប៉ុន្តែតាក់ទងទាំង EPA នេះក៏អាចនឹងធ្វើឲ្យប៉ះពាល់បន្តគ្នាដែរដូចគ្នាហើយឥឡូវនេះក្នុងស្ថានភាពឥឡូវនេះគឺអត់ល្អទេសម្រាប់កម្ពុជាខ្ញុំមើលទៅឃើញថាវាអត់ល្អដោយសារអីខ្ញុំមើលវិស័យ3ដែលមានសក្តានុពលទី1វិស័យកាត់ដេរសម្លៀកបំពាក់ដេរស្បែកជើងផលិតផលធ្វើដំណើរនេះមែនតើយើងគួរទទួលស្គាល់ថាវិស័យនេះគឺជាវិស័យលើកកម្ពស់ដែរមានន័យថាម៉េចចាមានន័យថាបើសិនតើនៅពេលណាដែលតម្លៃពលកម្មនឹងឡើងខ្ពស់វិស័យនេះអាចរត់ទៅរកប្រទេសណាដែលមានកម្លាំងពលកម្មនឹងទាបហើយចាជាក់ស្ដែងយើងឃើញមើលតាមប្រវត្តិរោងចក្រកាត់ដេរហ្នឹងគឺ move around គឺសំដៅគេទៅអ្នករស់ស៊ីគេវិនិយោគទៅកន្លែងណាដែលគេបានចំណេញច្រើនអញ្ចឹងវិស័យដែលមានសក្តានុពលសម្រាប់ប្រទេសហ្នឹងគឺកសិកម្ម1ហើយនឹងទេសចរ2ចាហើយឥឡូវនេះយើងទេសចរកំពុងតែរងផលប៉ះពាល់អំពីការវិលុកនៃ virus corona ហ្នឹងព្រោះទោះជាកម្ពុជាមិនទាន់មានទូលេខនៃការអ្នកឆ្លងច្រើនអ្នកស្លាប់ក៏ដោយអីក៏ដោយក៏ប៉ុន្តែយ៉ាងណាគឺកម្ពុជាស្ថិតនៅក្នុងគេហៅថាសកលភាវូបនីយកម្មមួយរស់នៅក្នុងសកលលោកមួយអញ្ចឹងភ្ញៀវទេសចរដូចខ្ញុំជំរាបមិញហ្នឹងគឺថាគេមានចំនួនទេសចរហ្នឹងគឺថយចុះថយចុះគ្រប់កាលមុនពេលវីរុសកូវីដកើតឡើងទេសចរយើងថយចុះ 9% ក្នុងខណៈដែលវៀតណាមកើនឡើងថៃកើនឡើងយើងថយចុះចាឥឡូវនេះនៅពេលដែលមាន virus corona កើតឡើងហ្នឹងទិសោសំទុះវិស័យទិសោរបស់យើងហ្នឹងចាប់ដើមកណ្ដាលថយគាត់ណាគាត់ណាថាអត់ទាន់ដឹងថាប្រមាណភាគរយអរគុណលោកតាឡាចាមកដល់ពេលនេះដោយសារតែនីតិក៏ចេះតែដើរទៅមុខទៅហើយចាសូមអធិស្ឋានពីសំណាក់វិក្កមិនបន្ថែមមិញហ្នឹងដោយសារតែស្ដាប់លោកតាឡាទៅដូចរៀងចាប់អារម្មណ៍អញ្ចឹងគឺទៅក៏សូមដោយសារតែនាងខ្ញុំបានឃើញនៅសេចក្តីថ្លែងការណ៍របស់ខាងជីម៉ាក់ហ្នឹងគឺនៅក្នុងសេចក្តីថ្លែងការណ៍ហ្នឹងគឺដូចជាបានបង្ហាញឲ្យអំពាវនាវឲ្យខាងអ្នកពាក់ព័ន្ធដូចជាម្ចាស់រោងចក្ររួមជាមួយនឹងកម្មករនិយោជិតនៅក្នុងការរួមគ្នានៅក្នុងពាក្យនេះគឺដាក់ថារួមគ្នារក្សាសន្តិភាពនិងស្ថិរភាពនៃបរិយាកាសសេដ្ឋកិច្ចឲ្យមានភាពប្រក្រតីតាក់ទងទៅនឹងបញ្ហាប្រឈមដូចដែលបានលើកឡើងទោះមិនទាន់មកដល់ក្តីក៏វាអាចនឹងអាចមកដល់អញ្ចឹងចង់ជម្រាបសួរទៅកាន់លោកអុកញ៉ាបណ្ឌិតរុសុធីនៅក្នុងនាមសំតោណាងសុធីនៅក្នុងនាមដែលលោកអុកញ៉ាបណ្ឌិតជាតំណាងឲ្យខាងខេមភីបាគឺសមាគមនយោជកតើចង់បានឲ្យមានការចូលរួមយ៉ាងដូចម្ដេចពីអ្នកពាក់ព័ន្ធដូចជាកម្មកោខាងលោកអធនខាងសហជីពសហព័ន្ធសហជីពក៏ដូចជាខាងរដ្ឋាភិបាលដើម្បីជួយសង្គ្រោះឬក៏បន្តឲ្យមានការឲ្យមានវិស័យឧស្សាហកម្មវិជ្ជាភ័ណ្ឌនឹងបន្តទៀតចា៎វិជាសំណួរមួយដែលពិបាកឆ្លើយបន្តិចខ្ញុំសូមឈរលើចំហខាងនយោជកយើងចាគឺស្អីដែលយើងចង់បានផុតគឺសន្តិភាពភូពលិកម្មនៃទីតាំងផលិតកម្មមានន័យថាម៉េចចាមានន័យថាមិនចង់ឲ្យមានបញ្ហាអីកើតឡើងទូទៅតូចទូទៅធំគឺត្រូវដើរតាមកលលងច្បាប់ដែលបានកំណត់លោកអាចលើកឧទាហរណ៍បានទេចាឧទាហរណ៍ការធ្វើកតកម្មបដកម្មដែលត្រូវពីគោលការណ៍នៃច្បាប់សំណុំពោសសំណុំកុំឲ្យមាន
ហើយអីក៏ដោយគឺសូមឲ្យគូការពិភាក្សាគ្នាដោយត្រង់ទៅតាមមកចាបាទដើម្បីរកចម្លើយរួមមួយឬសំណាក់ក្រមស្រ័យរួមមួយរួមគ្នាធ្វើគួរទៅដោះស្រាយការងារដែលលំបាកនិងប្រឈមមុខនៅពេលដែលខ្លួនតែមុខទោះបីតូចនៅកម្រិតតូចក៏ដោយក៏បន្តែជាកត្តាមួយដែលយឺតត្រូវតែចាប់បានទៅគូដែរចានេះគឺជាសំណុំពរសម្រាប់ខាងសហព័ន្ធសហជីពក៏ដូចជាកម្មករនិយោជិតចុះសម្រាប់រដ្ឋាភិបាលតើខាងសមាគមនិយោជកចង់ឲ្យរដ្ឋាភិបាលធ្វើយ៉ាងដូចម្តេចដែរចាវាមិនទាន់ជាការពុតយើងបានលើកជាអិនពុតជាធៀបចូលរួចហើយកំពុងតែសិក្សាយ៉ាងលម្អិតតើធៀបចូលយើងដែលស្នើសុំឲ្យលោករដ្ឋាភិបាលជួយព្រោះខ្ញុំដឹងថាលោករដ្ឋាភិបាលលោកចូលចិត្តស្រឡាញ់កម្មករយុវជនណាជារដ្ឋាភិបាលរបស់ប្រជាជនគាត់នឹងរងពីយ៉ាងណាដើម្បីជួយសម្រួលឲ្យកម្មករជាតិយើងនៅមានការងារធ្វើបន្តការងារធ្វើចាអ្វីដែលខាងសមាគមនយោជកបានស្នើទៅរដ្ឋាភិបាលនៅក្នុងការពិភាក្សាពិចារណានោះចាមកដល់ពេលនេះយើងមានក្នុងចិត្តដូចជាកំណើនប្រាក់ខែអបបរមាសម្រាប់ឆ្នាំ2021សូមឲ្យអត្រានៃការកំណើននោះឲ្យក្នុងកម្រិតមួយដែលសមស្របបំផុតដែលយើងចង់បានគឺអតិថរណាពិតប្រាកដតែត្រូវបង់ជូនដើម្បីសម្រួលជីវភាពកម្មករចាទី2ដែលយើងពិចារណាគឺក่อนនៅក្នុងការពិចារណាយ៉ាងល្អដល់ហើយអំពីបញ្ហាផ្នែកសម្បត្តិការងារដែលចង់ឃើញបត់ខ້ອຍមកបន្តិចទៀតឲ្យសមហេតុសមផលជាមួយនឹងប្រទេសអាស៊ានវិញព្រោះយើងក៏មានបាក់ស្មានច្រើនច្រើនឡើយនៅមានបញ្ហាពីរបីទៀតដែលយើងកំពុងតែពិចារណាក្នុងក្រុមបច្ចេកទេសមិនទាន់បានលើកឡើងជាចំណុចផ្ទាល់ក្រោយទេបាទជាចំណុចដំបូងគឺចាអរគុណហើយមុននេះក៏បានឮសូរការលើកឡើងរបស់លោកអង្គញាបណ្ឌិតដែរថារដ្ឋាភិបាលគួរតែគិតគូរតាក់ទងទៅនឹងការចំណាយអីជាដើមរបស់ខាងនយោជកកាត់បន្ថយពន្ធឬក៏សម្រួលអីជាដើមចឹងតែមែនទេលោកអង្គញាបណ្ឌិតចាបាទខាងចាក់នេះគឺយើងបានក្រុមបច្ចេកទេសខាងគំដាខាងឆ្លៃសេវាដឹកជញ្ជូនផ្សេងៗណាក៏បានត្រៀមមូលដ្ឋានបច្ចេកទេសពីព្រោះការពិភាក្សាពាណិជ្ជកម្មសេដ្ឋកិច្ចយើងមិនអាចនិយាយលើមាត់បានទេចាយើងត្រូវចូលលើលេខប្រកាសគ្រៀបជីវតំបច្ចេកទេសសមាមាត្រយុទ្ធសាស្ត្រមួយសំខាន់ពីរដ្ឋាភិបាលខ្ញុំជឿជាក់រដ្ឋាភិបាលលោកនឹងយកទៅដាក់ចំណាយយើងទៅពិចារណាហើយសម្រាប់ចំនួនមួយដែលអាចឲ្យនយោជកយើងម្ចាស់ស្ថាប័នម្ចាស់ផលិតកម្មជាមួយនឹងអ្នកយុគគិតអ្នកដឹកយុគគិតនឹងបន្តអាជីវកម្មរបស់ស្ថាប័នរបស់ខ្ញុំបានអរចាអរគុណលោកអង្គញ៉ាំបណ្ឌិតចាលោកអធុនចំពោះការសនុំពោពីខាងសមាគមនយោជកតើលោកឆ្លើយតបយ៉ាងដូចម្តេចដែរចាថាតើខាងលោកនឹងចូលរួមយ៉ាងដូចម្តេចដើម្បីរក្សានៅការនៅជីវិតខាងផ្នែកឧស្សាហកម្មវិញអ្នកផុនកាត់ដេរនឹងដេរស្បែកជើងនេះចាជាការពិតគឺយើងក៏បានជជែកគ្នាខ្លះជាមួយនឹងសមាគមរោងចក្រកាត់ដេរដែរចំពោះលទ្ធភាពដែលអាចជួការងារក្នុងរយៈពេលខ្លីឬក៏មធ្យមដែលនឹងអាចប៉ះពាល់ទៅដល់ប្រាក់ចំណូលរបស់កម្មករហ្នឹងហើយ
កន្លែងនេះគឺចង់បញ្ជាក់ដែរគឺខាងយោជកចង់ជជែកថាតើប្រមាណដែលជាលទ្ធភាពមួយសមរម្យសម្រាប់នៅក្នុងរយៈពេលមួយហើយយើងមិនទាន់មានការឆ្លើយតបទេដោយសារតែបើយោងតាមច្បាប់ខ្ញុំអាចថាជាការកែតម្រូវខ្លះដែលលោកតុលាបានលើកឡើងមិញបើកាលណាភ្ជួរដោយមិនមានមូលហេតុច្បាស់លាស់យុជមិនមិនត្រូវកាត់លុយកម្មករទេមានន័យថាត្រូវតែបង់លុយគាត់ 100% ចុះបើតាកតងទៅនឹង EBA អីចឹងក្នុងករណីហេតុផលសមរម្យបែបនេះមានន័យថាគេអាចព្យួរបានក្នុងរយៈពេល2ខែហើយនៅពេលព្យួរនោះគឺថាយុជអាចសុំទៅអធិការកិច្ចអធិការកិច្ចស្បពីបណ្ឌិតមើលឃើញចាក់ស្ដាយហើយមានន័យថាតកែរោងចក្រហើយយុជនៅក្រុមហ៊ុនហ្នឹងគឺដាក់នៅក្នុងបទប្បញ្ញត្តិហោមួយបើលើសពីហ្នឹងអាចនឹងត្រូវបិទឬក៏បិទអាជីវកម្មអាយថាទឹកប្រកាសខ្សែទុនអីចឹងជាដើមអញ្ចឹងយោជួមិនងាយនឹងការសុំព្យួរផ្ទះផ្ដាសទេព្រោះច្បាប់មានការតាមដានតឹងតែងហើយបើពិតជាព្យួរចុងមែនក៏យោជួមិនបានបំពេញតបកិច្ចទាំងអស់ទេតែសម្រាប់ការស្នាក់នៅក៏ដូចជាជួយធ្វើដំណើរឬក៏សម្ភារៈមួយចំនួនដែលគេធ្លាប់ចរចាគ្នានៅក្នុងកម្រិតមួយសមរម្យប្រហែលជាអាចទៅរួចអញ្ចឹងចំពោះខាងយោជួថាស្នើឲ្យមានការរួមសក់រួមទុកសន្តិភាពនៅកន្លែងការងារនោះគឺខាងកម្មករយោជិតដូចអត់មានបញ្ហាទេតាំងពីដើមឆ្នាំ2019មកដល់ពេលបច្ចុប្បន្ននេះកម្មករសឹងថាមិនបានគិតអំពីការដាច់ប្រព័ន្ធ EBA ឬស្អីដោយសារតែនយោជកហើយនៅរដ្ឋាភិបាលថាកុំខ្វល់កុំបាច់បារម្ភអីចា៎ក៏ប៉ុន្តែខ្ញុំបារម្ភខ្លាំងនៅពេលដែលវាដាច់ពុបវាអត់គាត់អត់មានការងារធ្វើអត់បានត្រៀមខ្លួនអត់មានប្រាក់ចំណូលអត់បានត្រៀមខ្លួនពេលនោះតើនយោជកនោះបានបង់លុយឲ្យគាត់ទៅតាមច្បាប់អត់ដែលគាត់មិនមានការងារឲ្យធ្វើណាចាចុះគលនយោជកថាគាត់សំបីថាគាត់ដំណើរការអាជីវកម្មមិនបានផងហើយធ្វើម៉េចអាហ្នឹងគឺមានចំនួនហើយទៅពេលដែលមានចំនួនជជែកគ្នាមិនត្រូវហ្នឹងមិនថាឡើយខ្ញុំសហជីពទេគឺថាយើងធ្លាប់ជួយប៉ុណ្ណាក៏ដោយនៅក្នុងកលតិស័ននៃប្រាក់ចំណូលឬក៏ប្រយោជន៍របស់គាត់គឺយើងមិនអាចរួលនិយាយបានទេចាអញ្ចឹងបើសិនជានយោជកអាចធានានៅប្រតិតិភាពការងារបើបានត្រឹមត្រូវតាមតិវិធីបបជួរដងជួរបបិតដងបិតទូទាត់ខ្ញុំគិតថាប្រហែលជាអាចស្រួលប៉ុន្តែបើមិនថាមិនទេរត់កិច្ចឬមិនបងកតបកិច្ចអាហ្នឹងគឺថាប្រមាណប្រមាណមែនតើហើយពាក់ព័ន្ធចំណុចផ្សេងទៀតខ្ញុំគិតថាដូចជាមិនល្អសម្រាប់កម្មករយើងទេបើទោះបីជារដ្ឋាភិបាលកាត់បន្ថយការចំណាយមួយចំនួនទៅនយោជកមានន័យថាវាអាចកាត់បន្ថយនៅចំណូលថាវិការជាតិដែរដោយសារតែវិស័យកាត់ដេនេះបើតាមខ្ញុំអង្កេតមើលសំបីតំណមចូលឥវ៉ាន់ឬក៏អនុគ្រោះមួយចំនួនហ្នឹងមិនសឹងថាយកមិនយកពន្ធផងដែរយកពន្ធទៅលើប្រាក់ចំណេញតែប៉ុណ្ណោះណាលើតម្លៃបន្ថែមពន្ធលើប្រាក់ចំណេញលើតម្លៃបន្ថែមតែប៉ុណ្ណោះហើយដែលទំហំទឹកប្រាក់ហ្នឹងប្រហែលជាមិនដល់1000លានផងយកលើអាហ្នឹងអញ្ចឹងបើសិនជាអនុគ្រោះណាទៀតគឺអាចគិតថាបាត់បង់នៅអាចំណូលជាប្រក្តីទៅជាតិប៉ុន្តែបើប៉ះទៅដល់ការដកថ្ងៃឈប់សម្រាកបន្ថែមទៀតដោយអ្វីដែលជាការស្នើបានលើកឡើងនោះហើយឬកាត់បន្ថយការតម្លើងប្រាក់ឈ្នួលឬក៏ផ្សេងទៀតខ្ញុំគិតថាវាជាប៉ះការប៉ះពាល់ទៅដល់កម្មករអញ្ចឹងយើងអត់ចង់ឃើញការដោះស្រាយតាមវិធីនេះទេណាអរគុណនេះទីអស់ហើយប៉ុន្តែចង់បានជាអនុសាសន៍ដោយសារតែខាងលោកតុលាគឺជាអ្នកកដាលមានអ្នកគូភាគីនយោជកនិងខាងកម្មករនយោជិតអញ្ចឹងក្នុងនាមលោកជាអ្នកធ្វើការផ្នែកវិស័យការងារប៉ុន្តែជាអង្គការដែលជួយទៅលើផ្នែកហ្នឹងលោកមានអ្វីសំខាន់ពីរបីចំណុចដែលត្រូវផ្ដល់ជាអនុសាសន៍ខ្ញុំថារឿងដែលចាំបាច់រដ្ឋត្រូវធ្វើទី1គឺ
ធ្វើម៉េចស្ដារស្ថានភាពហ្នឹងស្ដារដោយរបៀបស្ថានភាពហ្នឹងដូចជាធ្វើវិសោធនកម្មឡើងវិញទៅលើច្បាប់ស្ដីពីសហជីពនេះព្រោះនេះគឺជាការទៀមទាមិនមែនតែរឿងសហជីពអ្នកទៀមទាទេគឺក្រុមហ៊ុនអ្នកបញ្ជាទិញហ្នឹងក៏ណែនាំឲ្យធ្វើអញ្ចឹងហើយខាងសហគមន៍អឺរ៉ុបហ្នឹងក៏ណែនាំឲ្យធ្វើអញ្ចឹងសមែនណែនាំគឺស្នើឲ្យធ្វើអញ្ចឹងចា៎អឺទី2រឿងច្បាប់ស្ដីអំពីការគ្រប់គ្រងអង្គការសង្គមស៊ីវិលនិងសមាគមនេះឡែងគូនេះគូដែលធ្វើវិសោធនកម្មឲ្យស្របទៅតាមរដ្ឋធម្មនុញ្ញក៏ដូចជាកតិកាសញ្ញាផ្សេងៗដែលសហគមន៍អឺរ៉ុបបានលើកឡើងហើយទី3រឿងលំហនយោបាយនេះគេសនំពោឲ្យយើងមានការផ្សព្វផ្សាយជាតិយើងខ្ញុំថាវាជារឿងមួយល្អណាស់ដែលគេស្នើឲ្យយើងមានការ debate គ្នាការផ្សព្វផ្សាយជាតិវាជារឿងមួយប្រយោជន៍ជាតិទាំងអស់គ្នាហើយខ្ញុំគិតថាបើមានការផ្សព្វផ្សាយជាតិមែនទាំងវិស័យឯកជនក៏គេសាទរដែរខ្ញុំជឿអញ្ចឹងហើយចំណុចចុងក្រោយខ្ញុំថារដ្ឋត្រូវតែមានជំរឿះឲ្យហើយទុកសម្រាប់នៅបើសិនជាកម្មកោនឹងគាត់បាត់បង់ការងារទោះបីតាមរយៈការព្យួរក៏ដោយតាមរយៈការបិទរោងចក្រក៏ដោយគឺតើតើមានជំរឿះអីសម្រាប់ឲ្យពលករជាពិសេសពលករនីភិកច្រើនហ្នឹងគាត់ចាប់យករបរហ្នឹងចាប់យកការងារហ្នឹងកុំឲ្យគាត់ទៅជាងាយរងគ្រោះដោយសារការបាត់បង់ទៀតចា៎អរគុណអរគុណចា៎ដោយសារតែពេលវេលានៃកម្មវិធីយើងបានឈានមកដល់ទីបញ្ចប់ទៅហើយនឹងខ្ញុំក៏សូមបិទបញ្ចប់នៅកិច្ចពិភាក្សាទៅលើប្រធានបទយើងថ្ងៃនេះតែត្រឹមប៉ុណ្ណេះហើយសូមថ្លែងអំណរគុណដល់វាគ្មិនទាំង3រូបដែលបានចំណាយពេលវេលាដ៏មានតម្លៃជើងចូលរួមបកស្រាយយ៉ាងក្បោះក្បាយជុំវិញប្រធានបទនៅថ្ងៃនេះហើយក៏សូមថ្លែងអំណរគុណទៅដល់ទូរទស្សនិកជនផងដែរដែលបានចំណាយពេលវេលាតាមដានទស្សនាកម្មវិធីយើងតាំងពីដើមរហូតមកដល់ទីបញ្ចប់នេះហើយក៏សូមខន្តីតៃអភ័យទោសផងដែរសម្រាប់ការដែលមិនបានអាននៅខមមិនរបស់ប្រិមិត្តចាដោយសារតែពេលវេលារៀងខ្លីដែរប៉ុន្តែបើចង់ដឹងថាតើខមមិនសរសេរយ៉ាងម៉េចអាចចូលទៅមើលនៅក្នុងខ្ទង់ខមមិនបានចាសម្រាប់ពេលនេះនាងខ្ញុំធីតារួមជាមួយនឹងវាគ្មិនទាំង3រូបរួមទាំងក្រុមការងារសូមអរគុណនិងសូមគោរពលាតែប៉ុណ្ណេះចាសូម